រឿងបុត្រីស្ដេចនាគកាលពីព្រេងនាយមានយុវជនម្នាក់ឈ្មោះវិបុត្រជាអ្នកនេសាទត្រីរស់នៅក្បែរមាត់សមុទ្ររាល់ថ្ងៃវិបុត្រតែងតែជិះទូកទៅនេសាទត្រីដើម្បីចាប់ត្រីមកលក់គ្រាន់បានកម្រៃខ្លះៗមកដោះស្រាយក្នុងជីវភាពគ្រួសារនៅល្ងាចថ្ងៃមួយគាត់បានចេញទៅនេសាទដោយសពដងពេលនោះគាត់បានជួបនឹងក្មេងៗមួយក្រុមកំពុងសើចលេងយ៉ាងខ្ញៀវខ្ញាដោយនាំគ្នាយួរកន្ទុយអណ្ដើកតូចមួយយល់ទៅយល់មកនឹងមានកាន់រំពាត់គោះវាយស្នុកអណ្ដើកធ្វើជាចង្វាក់ភ្លេងទៀតផងវិបុត្ររំជួលចិត្តអាណិតកូនអណ្ដើកនោះខ្លាំងណាស់ក៏សុំឲ្យពួកគេដោះលែងកូនអណ្ដើកនោះកុមារទាំងអស់សោកស្ដាយនៅភាពរីករាយនេះណាស់តែក៏ព្រមប្រគល់កូនអណ្ដើកឲ្យទៅវិបុត្រដែរពេលនោះវិបុត្រសម្លឹងមើលកូនអណ្ដើកដោយយកចិត្តទុកដាក់គាត់មានការភ្ញាក់ផ្អើលយ៉ាងខ្លាំងព្រោះនៅលើស្នូករបស់អណ្ដើកវាមានបញ្ចេញពន្លឺផ្លេកខុសប្លែកពីអណ្ដើកដទៃទៀតនៅទីបំផុតគាត់ក៏បានដាក់វាចុះនៅក្បែរមាត់ទឹកពេលនោះកូនអណ្ដើកក៏ស្ទុះវាយ៉ាងលឿនសំដៅទៅរកទឹករលកវិបុត្រឃើញកូនអណ្ដើកងើបឡើងហើយក៏ងក់ក្បាលដាក់គេជាសញ្ញាអរគុណនៅថ្ងៃបន្ទាប់វិបុត្របានចេញទៅនេសាទត្រីទៀតគាត់និយាយតិចតែម្នាក់ឯងថាសូមឲ្យខ្ញុំមានសំណាងល្អក្នុងថ្ងៃនេះហើយគាត់ក៏រាយមងនៅក្នុងទឹករំពេចនោះមានអណ្ដើកដ៏ធំមួយបានងើបឡើងក្បែរគែមទូកអោនក្បាលគោរពអ្នកនេសាទហើយនិយាយថាសួស្តីអ្នកកំឡោះខ្ញុំមកដើម្បីអរគុណអ្នកដែលបានជួយសង្គ្រោះជីវិតកូនអណ្ដើកតូចកាលពីម្សិលមិញម្យ៉ាងទៀតស្ដេចនាគជាម្ចាស់របស់ខ្ញុំទ្រង់បានបញ្ជាឲ្យខ្ញុំមកទទួលអ្នកទៅព្រះរាជវាំងពីព្រោះព្រះអង្គចង់អរគុណអ្នកដោយផ្ទាល់សូមលោកជិះលើក្នុងខ្ញុំមកវិបុត្រភ្ញាក់ផ្អើលហើយរំភើបចិត្តណាស់ក៏យល់ព្រមចុះពីទូកទៅជិះលើក្នុងអណ្ដើកនោះភ្លាមអណ្ដើកបានបង្វិលខ្លួនយឺតហើយហែលនាំវិបុត្រជ្រែកទឹកសមុទ្រមិនបង្អង់ក្នុងពេលធ្វើដំណើរវិបុត្របានឃើញត្រីគ្រប់ពណ៌និងរុក្ខជាតិសមុទ្រចម្លែកនៅជុំវិញខ្លួនបន្តិចក្រោយមកពួកគេក៏បានមកដល់ទីក្រោមសមុទ្រដែលមានភ្នំតូចធំនិងជ្រលងរាកជ្រៅជាច្រើនកន្លែងនៅពីមុខជួរភ្នំគេឃើញព្រះរាជវាំងមួយមានកំផែងភ្លឺផ្លេកគឺជាព្រះរាជវាំងរបស់ស្ដេចនាគប្រាសាទមានជញ្ជាំងលម្អទៅដោយផ្កាថ្មផ្សេងនិងដំបូលរចនាទៅដោយសម្បកខ្យងសម្បកខ្ចៅសមុទ្រល្អគ្រប់ប្រភេទដែលភ្លឺចែងចាំងនៅក្នុងទឹកគួរឲ្យចង់គយគន់នាយវិបុត្របានជួបវត្ថុចម្លែកដែលគេមិនធ្លាប់ឃើញទីបំផុតគេបានទៅដល់ដំណាក់រាជបល្ល័ង្ករបស់ស្ដេចនាគនៅទីនោះស្ដេចនាគបានគង់នៅចំពីមុខវិបុត្រក៏លុតជង្គង់អោនគោរពព្រះអង្គស្ដេចនាគមានព្រះបន្ទូលដោយសុភាពថាយើងឲ្យគេនាំអ្នកមកកាន់ទីនេះគឺយើងចង់អរគុណអ្នកដោយផ្ទាល់ពីការជួយជីវិតបុត្រីរបស់យើងបន្តិចក្រោយមកព្រះនាងក៏បានយាងមកដល់មានព្រះសវន័យថាខ្ញុំជាកូនអណ្ដើកតូចដែលអ្នកបានជួយជីវិតខ្ញុំពីពួកកុមារវិបុត្រឈោភ្លឹករកនិយាយអ្វីមិនកើតនៅព្រះភ័ក្ត្រដ៏ផូរផង់និងដំណើរល្វត់ល្វន់ទុនដូចស្មៅសមុទ្រដែលរេទៅរេមកតាមចរណៈទឹកស្នាមញញឹមស្រស់ស្រទន់ដោយរលកសមុទ្រនាពេលខ្យល់ស្ងប់ព្រះនាងបានបញ្ជាក់ថាខ្ញុំមិនដែលចេញពីព្រះរាជវាំងនេះទេតែខ្ញុំចង់ឃើញប្រជាជនដែលរស់នៅលើផែនដីខ្ញុំក៏បានខ្លែងខ្លួនជាកូនអណ្ដើកតូចមួយហើយហែលទៅមាត់សមុទ្រក្បែរភូមិរបស់អ្នកប៉ុន្តែនៅពេលខ្ញុំកំពុងវាកាត់ឆ្នេរខ្សាច់ក៏ត្រូវបានក្រុមកុមារទាំងនោះចាប់ធ្វើជាល្បែងលេងទៅប្រសិនបើអ្នកមិនជួយខ្ញុំទេខ្ញុំប្រហែលជាបាត់បង់ជីវិតនៅក្នុងពេលនោះបាត់ទៅហើយព្រះនាងក៏បានបន្តទៀតថាអូខ្ញុំភ្លេចគិតអ្នកពិតជាឃ្លានណាស់ហើយព្រោះធ្វើដំណើរវិញឆ្ងាយណាស់ព្រះនាងក៏បានលើកដៃបកពេលនោះនៅលើតុក៏មានអាហារឈ្ងុយឆ្ងាញ់ត្រៀបត្រាបានផុសឡើងចានស្លាបព្រាសមសុទ្ធតែធ្វើអំពីមាសនិងប្រាក់ល្អម្ហូបមានឱជារសឈ្ងុយឆ្ងាញ់ព្រះនាងក៏បានលើកដៃបកម្ដងទៀតរំពេចនោះសំឡេងដូរតន្ត្រីដ៏ពីរោះរងំក៏បានបន្លឺឡើងកំដរនៅពេលបរិភោគអាហារបន្ទាប់ពីស្រស់ស្រូបអាហាររួចព្រះនាងនាំវិបុត្រទៅទស្សនាក្នុងវិមានដ៏ល្អអស្ចារ្យបន្តិចក្រោយមកអ្នកទាំងពីរបានមកដល់មាត់បង្អួចធំមួយឈរសម្លឹងមើលវាលស្រែដែលកសិករកំពុងស្ទូងស្រូវនៅរដូវផ្ការីកប៉ុន្តែវិបុត្រសង្កេតឃើញថាសន្ទូងទាំងអស់នោះលូតលាស់ភ្លាមមួយរំពេច
ទេសភាពបដូរពណ៌ស្រស់ថ្លានៅរដូវផ្ការីកទៅជាស្រអាប់យ៉ាងឆាប់រហ័សនារដូវភ្លៀងធ្លាក់វិបុត្រឆ្ងល់ខ្លាំងជាងគេគឺនៅពេលឃើញដើមស្រូវអោនចុះដោយសារគូគ្រាប់ដ៏ធ្ងន់របស់វាបន្ទាប់ពីស្ទូងរួចភ្លាមក្នុងថេរវេលាយ៉ាងខ្លីរដូវកាលទាំង4បានកើតឡើងហើយបញ្ចប់ទៅវិញភ្លាមនៅចំពោះមុខពេលវេលាចេះតែកន្លងទៅវិបុត្ររស់នៅក្នុងព្រះរាជវាំងក្រោមសមុទ្រប្រកបដោយភាពស្រស់ថ្លាក្រៃលែងព្រះរាជបុត្រីបានទទួលវិបុត្រជាស្វាមីដោយភក្តីស្មោះស្ម័គ្រអ្នកបម្រើទាំងឡាយបានបំពេញគ្រប់បំណងប្រាថ្នារបស់វិបុត្របានសួរខ្លួនឯងថាតើជាការពិតឬក៏ជាសុបិនប៉ុន្តែថ្ងៃមួយស្រាប់តែវិបុត្រនឹកទៅដល់ទូកនេសាទនិងការលើកមងដែលមានត្រីជាប់រនេញរណោងចេញពីទឹកសមុទ្រភ្លាមនោះគាត់ក៏នឹកឃើញអ្នកម្ដាយកំសត់និងញាតិមិត្តនៅក្នុងភូមិពេលនោះគាត់ក៏អន្ទះសារយ៉ាងខ្លាំងណាមួយជំពាក់ចិត្តយ៉ាងខ្លាំងនឹងការរស់នៅក្នុងព្រះរាជវាំងនេះផងដោយទ្រាំពុំបានវិបុត្រក៏សម្រេចចាត់សុំព្រះនាងទៅសួរសុខទុក្ខក្រុមគ្រួសាររបស់គាត់ព្រះនាងក៏យល់ព្រមទាំងព្រួយបារម្ភហើយប្រគល់ប្រអប់មាសដ៏ល្អមួយវាចាថាសូមចាស់បងកុំបើកមើលវត្ថុខាងក្នុងនេះអីដរាបណាប្រអប់នេះនៅល្អម្ចាស់បងនឹងបានមកជួបខ្ញុំម្ចាស់វិញវិបុត្រកាន់ដៃព្រះនាងយ៉ាងណែនហើយសន្យាថាបងមិនបើកប្រអប់នេះជាដាច់ខាតបងនឹងត្រឡប់មករកអូនក្នុងពេលឆាប់នេះក្រោយពីគោរពលាព្រះបិតាក្មេករួចវិបុត្រក៏ចាកចេញពីព្រះរាជវាំងនោះភ្លាមវិបុត្រជិះលើខ្នងអណ្ដើកធំម្ដងទៀតគាត់ធ្វើដំណើរឆ្ពោះទៅភូមិកំណើតរបស់គាត់ពេលចេញផុតពីកំផែងព្រះរាជវាំងគាត់បានឆ្លងកាត់ជ្រលងនិងលអាងថ្មតូចធំជាច្រើនហើយក៏បានមកដល់លើផ្ទៃទឹកសមុទ្រពេលនោះគាត់បានមើលឃើញផ្ទះនៅក្នុងភូមិរបស់គាត់ឡើងវិញគាត់អរគុណអណ្ដើកធំហើយរត់យ៉ាងលឿនកាត់ឆ្នេរខ្សាច់សំដៅទៅភូមិរបស់គាត់ប៉ុន្តែអ្វីបានប្រែប្រួលអស់ទៅហើយមានតែជួរភ្នំក្រោយភូមិតែប៉ុណ្ណោះដែលស្ថិតនៅដដែលចំណែកផ្លូវនិងផ្ទះបានផ្លាស់ប្ដូរទាំងអស់គាត់ដើរតាមផ្លូវមួយសំដៅទៅផ្ទះរបស់គាត់ប៉ុន្តែទីនោះគ្មានផ្ទះរបស់គាត់ទៀតទេមានតែផ្ទះមួយផ្សេងទៀតដែលគាត់មិនដែលឃើញពីមុនមកវិបុត្រក៏បានសួរអ្នកភូមិម្នាក់ថាតើកន្លែងនេះជាកន្លែងដែលវិបុត្រធ្លាប់រស់នៅពីមុនមែនទេអ្នកភូមិបានសម្លឹងមើលគាត់ដោយឆ្ងល់និងចម្លែកក្នុងចិត្តផ្ទះរបស់គាត់ទ្រោមបាក់បែកយូរឆ្នាំណាស់មកហើយកាលពីកុមារខ្ញុំបានធ្លាប់ស្ដាប់ពីតាខ្ញុំនិទានរឿងមួយដែលគាត់និយាយពីតាលួរបស់ខ្ញុំរឿងនេះមានសេចក្តីថាព្រឹកមួយវិបុត្រចេញទៅនេសាទត្រីដោយធម្មតាប៉ុន្តែគេមិនឃើញគាត់ត្រឡប់មកផ្ទះវិញទេគេឃើញតែទូករបស់គាត់ប៉ុណ្ណោះមាននរណាម្នាក់ដឹងពីការបាត់ខ្លួនរបស់គាត់ឡើយអ្នកភូមិទាំងអស់ក៏សន្មតថាគាត់ត្រូវបានសត្វសមុទ្រកំណាចចាប់បាត់ទៅហើយស្ដាប់រឿងចប់វិបុត្រអរគុណអ្នកភូមិហើយដើរសំដៅទៅមាត់សមុទ្រវិញគាត់គិតថាតើគាត់រស់នៅក្នុងព្រះរាជវាំងក្រោមសមុទ្រអស់រយៈពេលប៉ុន្មានឆ្នាំហើយហេតុអ្វីក៏គាត់ស្ថិតនៅក្នុងវ័យក្មេងដដែលដូច្នេះភ្លាមនោះគាត់មានអារម្មណ៍ត្រមងត្រមោចសម្លឹងមើលប្រអប់ពណ៌មាសវិបុត្រភ្លេចអស់បណ្ដាំភរិយាគាត់ក៏ស្រែចំណងប្រអប់ហើយបើគម្របថ្នមពេលនោះផ្សែងពណ៌មាសបានផុសឡើងវិបុត្រក៏คล้ายខ្លួនជាចាស់សក់ស្កូវនិងចេញពុកចង្ការពណ៌សមួយរំពេចខណៈពេលនោះគាត់បានឮសំឡេងព្រះនាងចេញពីផ្ទៃសមុទ្រព្រះស្វាមីព្រះអង្គមិនអាចបើកប្រអប់នេះបានទេព្រោះក្នុងនេះខ្ញុំម្ចាស់បានថែរក្សាជីវិតរបស់ទ្រង់ឲ្យនៅក្មេងជារៀងរហូតប៉ុន្តែខ្ញុំម្ចាស់សំលៀព្រះអង្គហើយបន្ទាប់ពីនោះមកលោកតាវិបុត្រឮសូរតែទឹករលកបោកឆ្នេរខ្សាច់ក្បែរជើងរបស់គាត់តែប៉ុណ្ណោះរឿងបុត្រីស្ដេចនាគក៏ចប់តែប៉ុណ្ណឹងសូមអរគុណសូមគោរពលា